បាទខ្ញុំធ្វើវីដេអូខ្លីនេះដើម្បីជំរាបជូនទៅសម្ដេចកលាហោមសខេងបាទសម្ដេចវិបុលភក្តីសាយឈុំនិងសម្ដេចកែវកំយ៉ានបេតាជ្រាបថារឿងហេតុដែលកើតឡើងកាលពីម្សិលមួយថ្ងៃបាទពាក់ព័ន្ធទៅនឹងការផុសរបស់ខ្ញុំបាទតែខ្ញុំជាម្ចាស់ Facebook ឈ្មោះសម្ដេចសេងរតនានឹងគឺខ្ញុំជាអ្នកផុសបាទហើយខ្ញុំជាអ្នករៀបចំអ្វីទាំងអស់បាទគឺខ្ញុំអត់មានអ្នកណាបជាអត់មានអ្នកណាអីទេគឺខ្ញុំជាអ្នកតែងតាំងផ្ទាល់តែម្ដងបាទអត់មានជាប់ពាក់ព័ន្ធទៅនឹងគណៈបកណាឬក៏ថ្នាក់ដឹកនាំណាបញ្ជាខ្ញុំទេបាទគឺខ្ញុំជាអ្នករៀបចំសមាជិកភាពនឹងតែម្ដងបាទសមាជិកភាពចលនាជាតិតស៊ូនៅក្នុងប្រទេសហ្នឹងគឺមានសម្ដេចកលាហោមសខេងជាប្រធានចលនាជាតិតស៊ូហើយនិងសម្ដេចវិបុលភក្តីសាយឈុំជាអនុប្រធាននិងសម្ដេចកែវកំយ៉ានជាប្រធានក្រុមជំនួយការដោយសារខ្ញុំឃើញបាទអិសរាជជនទាំង3នេះបាទសម្ដេចទាំង3នេះមានឧត្តមគតិជាតិខ្ពង់ខ្ពស់ណាស់បាទហើយសិតជាអ្នករងគ្រោះក្រោមរបបតកូលហ៊ុនផងដែរគេធ្វើបាបគេដកទួលនីតិដកអីហើយគេតឡើងផ្កាយ5ថ្ងៃមុនហ្នឹងបាទគឺសម្ដេចកលាហោមសខេងក៏អត់បានទទួលនឹងគេដែរពីព្រោះសម្ដេចកលាហោមសខេងកាន់បលិសត្រូវតែទទួលបានបាទ